ទស្សនិកជនជាទីគោរពជំងឺបច្ចារំជាមួយនឹងព័ត៌មានថ្មីមួយបើតាមទិន្នន័យពីការិយាល័យស្ថិតិទូទៅវៀតណាមហើយត្រូវបានចុះផ្សាយដោយសារព័ត៌មានសិនហួយនាពេលថ្មីៗនេះបាននឹងថាតម្លៃនាំចេញវៀតណាមហ្នឹងសម្លៀកបំពាក់សរុបរបស់វៀតណាមនៅក្នុងរយៈពេល 9 ខ្វាន់លានដុល្លារអាមេរិកតម្លៃនាំចេញវៀតណាមហ្នឹងសម្លៀកបំពាក់របស់វៀតណាមនៅក្នុងរយៈពេល 9 ខែដំបូងនៃឆ្នាំនេះមានការធ្លាក់ចុះ13%បើធៀបទៅនឹងឆ្នាំមុនដែលមានតម្លៃប្រមាណ22.3លានដុល្លារនេះបើតាមទិន្នន័យពីការិយាល័យស្ថិតិទូទៅវៀតណាមដែលត្រូវចុះផ្សាយដោយសារព័ត៌មានសិនហួរនៅយប់ថ្ងៃទី 5 ខែតុលាឆ្នាំ 2020ទីផ្សារនាំចេញធំជាងគេបំផុតរបស់វៀតណាមរួមមាន ចិនជប៉ុនកូរ៉េខាងត្បូងសាភិបអឺរ៉ុបនិងសហរដ្ឋអាមេរិកក៏តែនៅក្នុងខែកញ្ញាការនាំចេញវៀតណាមហ្នឹងសម្លៀកបំពាក់បានធ្លាក់ចុះ1.3%បើធៀបទៅនឹងឆ្នាំមុនមានតម្លៃ2.8ពាន់លានដុល្លារ សារព័ត៌មានមួយរបស់ប្រទេសវៀតណាមបានចេញផ្សាយថាវិស័យសម្លៀកបំពាក់និងវាយនភ័ណ្ឌគឺជាវិស័យមួយក្នុងចំណោមវិស័យដែលរងការប៉ះពាល់ខ្លាំងជាងគេបំផុតដោយសារការរាតត្បាតពីវីរុសកូវីដ-19ជាមួយនឹងវិស័យទេសចរណ៍និងអាកាសចរណ៍ក្នុងនាមប្រទេសមួយក្នុងចំណោមប្រទេសដែលជាអ្នកផលិតនិងនាំចេញសម្លៀកបំពាក់និងវាយនភ័ណ្ឌមួយធំជាងគេបំផុតរបស់ពិភពលោកនោះវៀតណាមមានការនាំចេញប្រមាណ32.6%ដុល្លារនៅក្នុងឆ្នាំ 2019 កើនឡើង 6